វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទរួមគ្នាបង្កើតផ្កាយរណបខ្នាតតូចជាលើកដំបូងនៅកម្ពុជាតែម្ដងមិនដែលមាននៅក្នុងវត្តសាសបាទយុវជនវុធីដែលជាសមាជិករបស់ក្រុមលីហ្គាសាតបានប្រាប់អ្នកយកព័ត៌មានថ្មីៗនេះថាគម្រោងធ្វើផ្កាយរណបមួយគឺចាប់ផ្ដើមតាំងពីឆ្នាំ2017បន្ទាប់ពីមានវិស្វករមកពីក្រុមហ៊ុន Boeing មកធ្វើបទបង្ហាញស្ដីពីផ្កាយរណបដូច្នេះកូនខ្មែរមួយក្រុមនេះក៏មានចំណង់ចំណូលចិត្តនិងតាក់ទាញនៅមហិច្ឆតារបស់ខ្លួនដើម្បីសម្រេចបាននៅការស្រាវជ្រាវកសាងគម្រោងផលិតផ្កាយរណបខ្នាតតូចមួយឲ្យបានក្រុមការងារ Legacy ក៏បានឲ្យដឹងដែរថាការធ្វើផ្កាយរណបតូចនេះមិនមែនជាផ្កាយរណបដែលមានសមត្ថភាពខ្លាំងអីនោះទេក៏ប៉ុន្តែគេចង់បង្ហោះវាចូលទៅលំហអាកាសដើម្បីជួយឲ្យសិស្សានុសិស្សនៅកម្ពុជាអាចសិក្សាពីអាកាសដោយផ្ទាល់តាមរយៈរូបភាពដែលអាចបញ្ជូនបានពីផ្កាយរណបផ្ទាល់មកលើដីហើយផ្កាយរណបនេះគឺមានឈ្មោះថា OneU CubeSatដែលអាចបង្ហោះក្នុងកម្ពស់300ទៅ400គីឡូម៉ែត្រពីផែនដីឯនោះហើយមានសមត្ថភាពថតយករូបភាពភពផែនដីនៅក្នុងកម្រិតមួយដែលល្មមហើយអាចបញ្ជូនរូបភាពទាំងនោះមកផែនដីវិញដើម្បីឲ្យសិស្សានុសិស្សនៅក្នុងបន្ទប់សិក្សាគឺអាចឃើញនៅរូបភាពទាំងអស់នេះជាក់ស្ដែងនៅក្នុងថ្នាក់រៀនតែម្ដងបាទសមាជិកក្រុម Legacy ម្នាក់ទៀតគឺនាងស្រីនាងបាទកញ្ញាស្រីនាងបានដឹងថាការពិតគឺគម្រោងធ្វើផ្កាយរណបនេះគ្រាន់តែចង់ជួយមួយផ្នែកដល់ការអប់រំតែប៉ុណ្ណោះទីមួយគឺជួយឲ្យសិស្សានុសិស្សសិក្សាស្វែងយល់ពីលំហអាកាសឲ្យបានច្រើនជាងមុនហើយទីពីរគឺគម្រោងនេះនឹងអាចក្លាយជាគម្រោងមួយសម្រាប់សិស្សចំនួនក្រោយៗទៀតដែលចង់បាទបង្កើតនៅគម្រោងស្រាវជ្រាវសិក្សានិងផលិតផ្កាយរណបទៅលើអាកាសដោយខ្លួនឯងគូបញ្ជាក់បងថា CubeSatគឺជាកូនផ្កាយរណបដែលមានរាងការ៉េ4ជ្រុងអស់លោកលោកស្រីហើយមានទម្ងន់ 1.3 គីឡូក្រាមដែលអាចហោះហើរលឿនបំផុតចេញពីភពផែនដីក្នុងកម្ពស់ទាបហើយត្រូវបានបង្កើតឡើងជាច្រើននៅឯសាលាផ្សេងៗនៅឯសហរដ្ឋអាមេរិកឯណោះបាទដើម្បីបង្ហោះចូលលំហអាកាសដូច្នេះការសិក្សានៅឯបរទេសគឺសិស្សានុសិស្សរបស់គេអាចផលិតបានមួយចំនួនរួចហើយបាទហើយអាចបង្ហោះចូលទៅក្នុងលំហអាកាសទីផងចំណែកឯក្រុម Lagazette នេះគឺបច្ចុប្បន្នគឺកំពុងតែបាទរៀបចំនៅក្រុងបាទក្រុងបង្ហោះនៅឆ្នាំ2021តែម្ដងឥឡូវនេះគឺស្ថិតនៅក្នុងដំណាក់កាលធ្វើបឋមទៀតហើយដោយកំពុងតែប្រមូលមូលធិទុនណាដែលហៅថាទុនឲ្យបានធ្វើម៉េចឲ្យបាន 20,000 ដុល្លារដើម្បីជាការរួមចំណែកក្នុងការផលិតផ្កាយរណបនេះឲ្យបានចប់សព្វគ្រប់ហើយគ្រោងនឹងបង្ហោះនៅឆ្នាំ2021នេះតែម្ដងបាទអញ្ចឹងយុវជននេះគឺក្រុមយុវជននេះគឺបានបង្ហាញអំពីគេហៅថាសមិទ្ធផលមួយដែលជាការផលិតផ្កាយរណបខ្នាតតូចដល់ដំបូងគេបំផុតនៅកម្ពុជាតែម្ដងបាទក្រុមជំនួយពីសាលា Colpoly ដែលណែនាំពីអ្នកជំនាញមកពីអង្គការ NASA ហើយនឹងវិស្វករមកពីក្រុមហ៊ុនផលិតយន្តហោះ Boeing ទៀតផងបាទតាមរយៈនេះគឺក្រុមហ៊ុន Royal Group ក៏បានប្រកាសនៅគម្រោងបង្ហោះផ្កាយរណបតម្លៃប្រមាណជា200លានដុល្លារម្ដងរួចមកហើយដែរនៅឆ្នាំ2021ប៉ុន្តែគម្រោងនេះគឺស្ថិតនៅក្នុងការសិក្សានៅឡើយទេបាទចាអញ្ចឹងឃើញថាជាមោទនភាពដែលក្រុមគឺមានគំនិតច្នៃប្រឌិតក្រុមការជួយសម្របសម្រួលពីអ្នកដែលមានជំនាញបច្ចេកទេសយើងសង្ឃឹមក៏ដូចជារំពឹងទុកថាទៅថ្ងៃអនាគតដូចជាឆាប់ឆាប់នេះគឺអាចនឹងមានអ្វីដែលល្អប្រសើរបន្ទាប់ពីមានការផុសចេញនៅផ្កាយរណបមួយដែលជាជំហានដំបូងរបស់កម្ពុជាបាទអរលោកស្រីសូមទេសនានៅ clip video ខ្លីរបស់បងប្អូនសិស្សានុសិស្សនៃក្រុមដែលខិតខំប្រឹងប្រែងក្នុងការបង្កើតនិងណែនាំបង្ហាញអំពីផ្កាយរណបខ្នាតតូចនេះផងបាទ Dreams of going to space and today we are going to make that happen for Cambodia. ជំរាបសួរ Hello, we are Lagosat, a group of 5 students from the Liger Leadership Academy in Cambodia and we are launching Cambodia first CubeSat. A CubeSat is a 10 centimeter cubic satellite and it's used for various mission in space. For example, earth observation and amateur radio communication.
Our mission is to build and launch this 1U CubeSat and inspire youth in Cambodia, in Asia, and around the world. Through workshops at local school, we plan to set up mini ground station where students can learn more about space and download photos from our CubeSat. Between 1975 to 1979, Cambodia lost nearly 3/4 of our educated people during the Khmer Rouge genocide. Forced to restart, there's a lot that needs to be done to get back to an equal level. I used to dream about being an astronaut and traveling to space. This project gave me the opportunity to learn more about space science and to fulfill my dreams. My classmates and I are between 16 to 17 years old. We are all change agents that help the ambition to fulfill many Cambodian dreams to get connected with space. Our team mentors include a former Boeing spacecraft designer, aerospace professor at Kalipoli, and a system engineer at NASA. This is truly the start of the Cambodian space program. It's not only a project for LIGER, it's a project for all of the schools in Cambodia. And it's an inspiration. It's an inspiration for me to be working with these kids as their mentor. I'm learning a lot more from the kids than they could possibly be learning from me. We need your help to make this project visible and viable. Our minimum goal of $20,000 encompasses CubeSat development to build, integrate, and test the satellite at Kalipoli CubeSat Laboratory. For even a donation of $1, you have your name sent to outer space on our satellite. For larger donation, you will receive a 3D printed model of our CubeSat. We hope you can join us in this historical mission. បាទអរលោកលោកស្រីនេះគឺបង្ហាញពីកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមបងប្អូនសិស្សានុសិស្សនៅសាលា Liger បាទដែលនេះគឺបង្ហាញអំពីលក្ខណៈបច្ចេកវិទ្យាទំនើបនៃការសិក្សាស្រាវជ្រាវដោយមានការណែនាំពីអ្នកជំនាញពី NASA បាទពីក្រុម NASA តែម្ដងបាទកិច្ចការរណបរបស់សហរដ្ឋអាមេរិកបាទគឺមិនធម្មតាទេបាទលើពិភពលោកតែម្ដងដែលទទួលស្គាល់ហើយទទួលបានជំនួយពីសាលា Kalpoli ហើយនឹងវិស្វករណែនាំពីក្រុមហ៊ុនផលិតយន្តហោះ Boeing តែម្ដងបាទអញ្ចឹងគឺយើងសង្ឃឹមថាកូនខ្មែរពិតជានឹងអាចសម្រេចបាននៅជោគជ័យក្នុងការបង្ហោះនៅផ្កាយរណបខ្នាតតូចរបស់ខ្លួននេះគឺនៅឆ្នាំ2021ខាងមុខបាទ